ផ្នែកចំនួន2របស់ប្រាសាទអង្គរវត្តត្រូវបានជួសជុលឲ្យមានភាពរឹងមាំក្រុមអ្នកជំនាញរបស់នាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យានៃអាជ្ញាធរជាតិអប្សរាកំពុងជួសជុលខឿនចិនដើរនិងបង្កើនដៃនាគជាន់ផ្ទាល់ដីផ្នែកខាងលិចនៃចិនដើរខាងត្បូងរបស់ប្រាសាទអង្គរវត្តឲ្យមានភាពរឹងមាំនិងសោភ័ណភាពឡើងវិញ នេះបយោងតាមការឲ្យដឹងពីអាជ្ញាធរជាតិអប្សរាកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2021លោកសយសុភិរិនបុរាណវិទូនិងជាភ្នាក់ងារអភិរក្សប្រាសាទអង្គរវត្តបានឲ្យដឹងថាបង្កាន់ដៃនេះនឹងជើងទម្រធ្វើអំពីថ្មភក់ប្រវែង22ម៉ែត្រនៅផ្នែកខាងលិចនៃជណ្ដើរផ្នែកខាងត្បូងរបស់ប្រាសាទអង្គរវត្តបានរងការខូចខាតដោយសារកត្តាអាយុកាល ទឹកភ្លៀងហូរច្រោះបណ្ដាលឲ្យថ្មខឿនញែកចេញពីគ្នានិងធ្វើឲ្យត្រេតខ្លាំងប្រឈមនឹងការដួលរលំដើម្បីជួសជុលបង្កាន់ដៃនេះជើងទម្រនេះឲ្យបានល្អរឹងមាំនិងមានសុភ័ណភាពឡើងវិញក្រុមការងារត្រូវលើកបង្កាន់ដៃនិងក្បាលនេះរុះរើផ្ទាំងថ្មដែលជាខឿននៃបង្កាន់ដៃនេះចេញរួចហើយសម្អាតកម្ទេចដីឲ្យស្អាតបន្ទាប់មកក្រុមការងារត្រូវរៀបចំពង្រឹងគ្រឹះ ដោយបន្ថែមលបាយដីរៀបថ្មឲ្យអឹបចូលគ្នាជួសជុលខ្លួននេះឬឆ្លាក់ថ្មថ្មីជំនួសវិញព្រមទាំងជួសជុលជើងទម្រនេះឲ្យមានភាពរឹងមាំសិនទើបរៀបចំដាក់បញ្ចូលតាមកន្លែងដើមវិញចំពោះការងារជួសជុលតាមចំណុចដែលមានហានិភ័យនិងការថែទាំប្រាសាទអាជ្ញាធរជាតិអប្សរាបាននឹងកំពុងអនុវត្តជាប្រចាំមិនចំពោះតែប្រាសាទអង្គរវត្តមួយនេះទេ សូមជម្រាបថាអាជ្ញាធរជាតិអប្សរាទើបតែបញ្ចប់ការជួសជុលបង្កាន់ដៃនេះនៅជាន់ផ្ទាល់ដីនៃផ្នែកខាងកើតនៃចិនដើរខាងត្បូងរបស់ប្រាសាទអង្គរវត្តជាស្ថាពរកាលពីចុងឆ្នាំ2023គួរជម្រាបថាប្រាសាទអង្គរវត្តត្រូវបានចាត់ទុកជាសំណង់សាសនាដ៏ធំជាងគេមួយនៅលើពិភពលោក ខណៈមហាប្រាសាទនេះត្រូវបានកសាងឡើងក្រោមស្នាព្រះហស្តព្រះបាទសូរ្យវរ្ម័នទី2ស្រីសូរ្យវរ្ម័នទេវៈអ្នកដើមសតវត្សរ៍ទី12អ្នកប្រាជ្ញបច្ចិមលោកបានសរសើរថាគេមិនដែលឃើញប្រាសាទបុរាណឯណាមានក្បូរក្បាច់ល្អល្អះដោយប្រាសាទអង្គរវត្តនេះឡើយ មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education